សម្ដេចថាបដីអំពាវនាវអាជ្ញាធរទប់ស្កាត់ឲ្យបាននៅការទន្ទ្រានក្នុងតំបន់រមណីយដ្ឋានប្រាសាទកោះកេរក្នុងឱកាសខួប1ឆ្នាំនៃការចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌវប្បធម៌ពិភពលោកប្រមិត្តទរទស្សនិកជនសម្ដេចមហាបវរថាបដីហ៊ុនម៉ាណែននាយករដ្ឋមន្ត្រីនៃកម្ពុជាក្នុងឱកាសអបអរសាទរខួប1ឆ្នាំនៃការដាក់បញ្ចូលរមណីយដ្ឋានប្រាសាទកោះកេរក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌ពិភពលោក17កញ្ញាឆ្នាំ2024បានអំពាវនាវដល់គ្រប់អាជ្ញាធរពាក់ព័ន្ធជាពិសេសអាជ្ញាធររដ្ឋបាលខេត្តនិងអាជ្ញាធរជាតិព្រះវិហារត្រូវបំពេញបេសកកម្មការងារគ្រប់គ្រងនិងអភិរក្សរបស់ខ្លួនឲ្យបានម៉ត់ចត់ស្របតាមគោលការណ៍ប្រតិបត្តិរបស់គណៈកម្មាធិការបេតិកភណ្ឌពិភពលោកទប់ស្កាត់ឲ្យបានរាល់ការទន្ទ្រានគ្រប់ប្រភេទក្នុងតំបន់សម្តេចថាបដីនាយករដ្ឋមន្ត្រីតាមរយៈសារលិខិតអបអរសាទរថ្លែងថាក្នុងនាមរាជរដ្ឋាភិបាលកម្ពុជានិងក្នុងនាមសម្តេចផ្ទាល់ពិតជាមានសេចក្តីសោមនស្សរីករាយនិងទឹកចិត្តរំភើបឥតឧបមាក្នុងឱកាសខួប1ឆ្នាំនៃការចុះរមណីយដ្ឋានប្រាសាទកោះកេរក្នុងបញ្ជីបេតិកភណ្ឌពិភពលោកកាលពីថ្ងៃទី17ខែកញ្ញាឆ្នាំ2023កន្លងទៅឆ្លៀតក្នុងឱកាសនោះសម្តេចបានគូបញ្ជាក់សារជាថ្មីអំពីសារៈសំខាន់នៃការចូលរួមរបស់គ្រប់ស្ថាប័នពាក់ព័ន្ធទាំងអស់សម្តេចនាយករដ្ឋមន្ត្រីសង្កត់ធ្ងន់យ៉ាងដូចនេះថាមិនត្រូវអនុញ្ញាតឲ្យមានការទន្ទ្រានយកដីខុសច្បាប់ការកាប់បំផ្លាញព្រៃឈើការបរបាញ់សត្វព្រៃការរុករងនិងការជីកកកាយដែលខុសច្បាប់ដើម្បីលើកតម្លៃនិងថែរក្សារមណីយដ្ឋានប្រាសាទកោះកេររបស់យើងសម្រាប់ជាប្រយោជន៍ដល់ការអភិវឌ្ឍនិងលើកកម្ពស់ជីវភាពប្រជាជននៅក្នុងមូលដ្ឋានយ៉ាងណាតាមរយៈលិខិតដដែលនោះសម្តេចថាបដីក៏បានកោតសរសើរដោយស្មោះនិងមូលវិចារដ៏ថ្លៃថ្លាជូនចំពោះថ្នាក់ដឹកនាំមន្ត្រីរាជការនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈអាជ្ញាធរជាតិព្រះវិហារអ្នកជំនាញជាតិអន្តរជាតិដែលបានខិតខំព្យាយាមលះបង់ទាំងកម្លាំងកាយប្រាជ្ញាស្មារតីប្រកបដោយភាពប៉ិនប្រសប់និងវិជ្ជាជីវៈខ្ពស់ពុះពៀរជំនះគ្រប់ការលំបាករហូតសម្រេចបាននូវសមិទ្ធផលដ៏ធំធេងនេះជាពិសេសសម្តេចថាបដីថ្លែងអំណរគុណចំពោះមិត្តភ័ក្តិអន្តរជាតិនៃកម្ពុជានិងឥស្សរជនទាំងឡាយដែលបានទទួលស្គាល់នូវតម្លៃដ៏មហោសចារ្យជាសកលនៃរមណីយដ្ឋានប្រាសាទកោះកេរដែលជាអតីតរាជធានីខ្មែរក្នុងសម័យអង្គរដ៏រុងរឿងកសាងដោយព្រះបាទជ័យវរ្ម័នទី4រមណីយដ្ឋាននេះបានសល់ទុកនៅប្រាង្គប្រាសាទរូបបដិមាសិលាចារឹងចំណេះដឹងផ្នែករៀបចំក្រុងនិងប្រព័ន្ធធារាសាស្ត្របុរាណដែលចាំបាច់ត្រូវការការពារអភិរក្សសិក្សាស្រាវជ្រាវនិងលើកតម្លៃឡើងវិញទន្ទឹមគ្នានោះសម្តេចថាបដីស្នើដល់សហប្រធានចិននិងឥណ្ឌានៃគណៈកម្មាធិការសម្របសម្រួលអន្តរជាតិដើម្បីការពារនិងលើកតម្លៃរមណីយដ្ឋានវប្បធម៌ធម្មជាតិនៃប្រាសាទព្រះវិហារព្រមទាំងប្រទេសជាសមាជិកទាំងអស់ពង្រីកសកម្មភាពរបស់ខ្លួនបន្ថែមទៀតដើម្បីជួយអភិរក្សនិងលើកតម្លៃរមណីយដ្ឋានប្រាសាទកោះកេរដែលជាសម្បត្តិរបស់មនុស្សជាតិទាំងមូលដោយផ្អែកលើគំរូនៃកិច្ចសហការដ៏សកម្មដែលមានស្រាប់ជាមួយរាជរដ្ឋាភិបាលកម្ពុជាសូមរំលឹកថាតាមរយៈសេចក្តីសម្រេចលេខ45 COM8B8 នៅក្នុងសម័យប្រជុំលើកទី45របស់គណៈកម្មាធិការបេតិកភណ្ឌពិភពលោកនាទីក្រុងរីយ៉ាដប្រទេសអារ៉ាប៊ីសាអូឌីនរមណីយដ្ឋានប្រាសាទកោះកេរអតីតរាជធានីលង្កបុរៈមានទីតាំងស្ថិតនៅក្នុងភូមិស្រយ៉ង់ជើងឃុំស្រយ៉ង់ស្រុកគូលែនខេត្តព្រះវិហារមានចម្ងាយប្រមាណ60គីឡូម៉ែត្រពីទីរួមខេត្តព្រះវិហារជាទីតាំងអតីតរាជធានីរបស់ព្រះបាទជ័យវរ្ម័នទី4ត្រូវបានកសាងឡើងក្នុងសតវត្សទី10ក្នុងឆ្នាំ1928ដល់ឆ្នាំ1942
រមណីយដ្ឋានប្រាសាទកោះកេមានប្រាសាទដ៏ល្អវិចិត្រចំនួន76ក្នុងនោះមានប្រាសាទប្រាង្គឬប្រាសាទពីរ៉ាមីតធំជាងគេនៅអាស៊ីអាគ្នេយ៍ត្រូវបានគណៈកម្មាធិការបេតិកភណ្ឌពិភពលោកអង្គការ UNESCO ប្រកាសដាក់បញ្ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកជាផ្លូវការកាលពីថ្ងៃទី17ខែកញ្ញាឆ្នាំ2023